លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ7កើតខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលបាននឹងជើញមកពីក្រុមមជ្ឈដ្ឋាននានាដោយឡែកក្នុងថ្ងៃនេះមានពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តកណ្ដាលពុទ្ធបរិស័ទអញ្ជើញមក
បានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ង់ខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគិនទូលថ្វាយសម្ដេចព្រះដេចគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញា ឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍៣យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាត
សុខសូមអរព្រះគុណនិងសូមអរគុណ